ហើយបានបង់ពន្ធត្រឹមត្រូវតើវាអាចកាត់បន្ថយហានិភ័យដែរឬទេឆ្លើយតបទៅនឹងសំណួរនេះក្នុងករណីវាគឺជាប្លង់ទន់ប៉ុន្តែមានបាកូដនិងមានការបង់ពន្ធជូនរដ្ឋបានត្រឹមត្រូវវាជាការប្រសើរហើយក៏កាត់បន្ថយហានិភ័យបានមួយកម្រិតផងដែរតែទោះជាយ៉ាងណាអចរណទ្រព្យប្លង់ទន់វានៅតែមានសវត្ថិភាពទាបជាងអចរណទ្រព្យប្លង់រឹងដូច្នេះហើយការកាន់កាប់អចរណទ្រព្យត្រូវតែមានការត្រួតពិនិត្យឲ្យបានហ្មត់ចត់និងមានការពិភាក្សាជាមួយន
បស់លោកអ្នកតាមរយៈគេហទំព័រឬក្នុងកម្មវិធី App Harbor Property